បាទសូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់តាមបណ្ដាសង្គម Facebook ក៏ដូចជា YouTube ក្ដីនៅថ្ងៃនេះផងដែរខ្ញុំបាទ Mr. PK សូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់ជាមួយនឹងអត្ថបទហោរាសាស្ត្រមួយដែលលើកឡើងថាចង់មានលុយហៀដៃសូមចូលមើលហុងស៊ុយទាំង7ហើយសៀចេញបន្ទាន់បាទអត្ថបទនេះផងដែរខ្ញុំបាទដកស្រង់ចេញពីគេហទំព័រកោះសាសនាបាទដូច្នេះចង់ដឹងថាតើហុងស៊ុយទាំង7នេះមានអ្វីខ្លះនោះក៏សូមពុកម៉ែបងប្អូននិងជាមិត្តទាំងអស់ធ្វើការតាមដានសម្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅចង់ស្រណុកមានលុយចាយពេញពេញអបៅមានផ្ទះប្រណិតរថយន្តទំនើបចូលអានក្បួនហុងស៊ុយចិនសែទាំង7ដែលជាប្រភពស័ក្តិសិទ្ធិបំផុតក្រៅពីសមត្ថភាពការងារហុងស៊ុយចិនសែហៅប្រាក់ចូលក្នុងផ្ទះណែនណែនក៏ជាចំណុចមួយដែលគេជឿជាក់ថាអាចនឹងរកលុយចូលមកបានច្រើនដូចគ្នាដូច្នេះដើម្បីចង់ដឹងការពិតលោកអ្នកអាចសាកល្បងតាមក្បួនហុងស៊ុយទាំងនេះណាមួយក៏បានមានន័យថាក្នុងចំណោមហុងស៊ុយទាំង7ចំណុចនេះលោកអ្នកអាចជ្រើសរើសមួយចំណុចក៏បាន2ចំណុចក៏បានឬ3ចំណុចក៏បានឬទាំង7ចំណុចក៏បានអាស្រ័យទៅលើទុនធាននិងពេលវេលារបស់លោកអ្នកមួយដាំឫស្សីក្នុងបរិវេណផ្ទះឬកន្លែងរកស៊ីដាំប្រទាលកន្ទុយក្រពើតំណាងឲ្យពិភពហុងស៊ុយដែលល្អបំផុតសម្រាប់ដាក់ក្នុងផ្ទះឬកន្លែងរកស៊ីឬក៏កន្លែងធ្វើការវាតំណាងឲ្យភាពត្រជាក់ត្រជុំសេចក្តីសុខសុភមង្គលក្នុងរង្វង់គ្រួសារក៏ដូចជានាំលៀបសំណាងលុយកាក់មាសប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ចូលក្នុងជីវិតគ្រួសារផងដែរពីរៀបចំរបស់របរទុកដាក់ឲ្យមានរបៀបរៀបរយត្រូវឧស្សាហ៍រៀបចំទុកដាក់របស់របរកុំបណ្ដោយឲ្យរបស់របរទាំងនោះគោចោលនៅលើតុអ្វីដែលចាស់លែងប្រើបានគួរប្រមូលយកទៅចោលរីឯរបស់ណាដែលប្រើការបានត្រូវរៀបចំទុកដាក់នៅតាមទីកន្លែងឲ្យបានត្រឹមត្រូវសូមកុំទុករបស់របររាយប៉ាយលើតុនាំឲ្យកើតគ្រោះចង្រៃនិងនាំឲ្យរាសីអាប់អោនឲ្យរូបបណ្ដើកពណ៌មាសជួយឲ្យមានសុខភាពល្អនិងអាយុយឺនយូរលោកអ្នកអាចតាំងជារូបគំនូរឬរូបដុំឈើរូបសត្វអណ្ដើកតែម្ដងក៏បាននៅទីតាំងណាមួយក៏បានឲ្យតែនៅក្នុងផ្ទះដើម្បីឲ្យសមាជិកក្នុងក្រុមគ្រួសារទាំងអស់មានសុខភាពល្អជៀសផុតពីជំងឺដង្កាត់ផងទាំងពួងនិងនាំលៀបសំណាងចូលរៀងរាល់ថ្ងៃ4ដាំដើមទទឹមនាំលៀបនាំរិស័យខ្ពស់ដល់លោកអ្នកលោកអ្នកអាចដាំដើមទទឹមមួយដើមឬពីរដើមនៅខាងមុខផ្ទះដើម្បីហៅលុយធំចូលផ្ទះនិងក៏អាចកម្ចាត់ឧបទ្រពចង្រៃមានព្រាយខ្មោចបិសាចជាដើមរួមនឹងកម្ចាត់គ្រោះកាចផងដែររៀបចំផ្ទះសម្បែងបោសសម្អាតឲ្យមានអនាម័យរាល់ថ្ងៃការដែលរៀបចំផ្ទះសម្បែងឲ្យមានរបៀបរៀបរយឲ្យមានសុភមង្គលមានអនាម័យជាប្រចាំនេះក៏នាំមកនូវសេរីសុខស្ដីដល់យើងជាម្ចាស់ផ្ទះព្រោះការរស់នៅល្អនាំឲ្យជីវិតស្រស់ថ្លានិងនាំមកនូវសុខភាពល្អសុខភាពនិងហើយជាទ្រព្យសម្បត្តិដ៏ប្រសើរ6កង្កែបពំកាក់មាសតំណាងកង្កែបអភិជនតំណាងឲ្យភាពរុងរឿងភាពគង់ថ្កើងឡើងឋានៈយស័កនិងជួយឲ្យអនាគតលោកអ្នកក្លាយជាមន្ត្រីជាន់ខ្ពស់និងជួបតែលៀបសំណាងពេញមួយជីវិតបាទហុងស៊ុយទី7នោះគឺតាំងរូបផ្លិតបក់នាំលៀបនាំលុយទ្រព្យសម្បត្តិចូលណែនផ្ទះសូមលោកអ្នកតាំងរូបផ្លិតជារូបផ្លិតបែបណាក៏បាននៅចំណុចណាមួយនៃផ្ទះរបស់លោកអ្នកដើម្បីបក់នាំឲ្យខ្យល់លៀបខ្យល់ជ័យមាសប្រាក់ចូលហៀក្នុងផ្ទះរបស់លោកអ្នករៀងរាល់ថ្ងៃចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់រាល់កំហុសខុសឆ្គងលើសលុះត្រង់កន្លែងណាមួយនោះក៏សូមខន្តីអភ័យទោសហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ដែលតែងតែគាំទ្រ Channel ពិភពកាត់ stress របស់យើងខ្ញុំសូមចុច like subscribe រួចចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូឬនិទានចម្រៀងថ្មីៗនិងចំណេះដឹងថ្មីៗបន្ថែមទៀតសូមអរគុណ